ប្រធានមន្ត្រីសាធារណការនៅដឹកជញ្ជូនខេត្តកំពង់ស្ពឺកំពុងទទួលរងការរិះគន់ពីប្រជាពលរដ្ឋពាក់ព័ន្ធនឹងភាពអសកម្មក្នុងការងារដោយទុកឲ្យផ្លូវជាច្រើនខ្សែបានរងការខូចខាតមិនព្រមជួសជុលព័ត៌មាននេះឧបត្ថម្ភដោយ ប្រធានមន្ត្រីសាធារណការនៅដឹកជញ្ជូនខេត្តកំពង់ស្ពឺថាជាប្រធានមន្ត្រីមួយរូបមិនសកម្មក្នុងការងាររបស់ខ្លួនការរិះគន់នេះប្រជាពលរដ្ឋបានធ្វើឡើងក្រោយពេលដែលពួកគាត់មើលឃើញថាកំណត់ផ្លូវកៅស៊ូជាច្រើនខ្សែក្នុងក្រុងច្បារមុនស្រុកសំរោងទងនិងស្រុកកងពិសីកាន់តែខូចខាតបន្តទៀតគួរបញ្ជាក់ថាចំពោះកំណត់ផ្លូវដែលរងការខូចខាតជាច្រើនខ្សែនៅក្នុងក្រុងច្បារមុននិងស្រុកមួយចំនួននេះបើយោងតាមសេចក្តីរាយការណ៍ពី